កាលនៅក្មេងចង់ធំឲ្យលឿនដល់ពេលធំហើយចង់ត្រឡប់ទៅក្មេងវិញ មានកង់ចង់ជិះម៉ូតូដល់ពេលមានម៉ូតូចង់ជិះឡានវិញពេលឃើញអ្នកជុំវិញខ្លួនរីកចម្រើនអត់ចំណែនគេប៉ុន្តែអន់ចិត្តខ្លួនឯងឆ្ងល់ថាអាយុដូចគ្នាសោះមិនគេដើរលឿនជាងយើងចឹងបានថាបើអត់ឆ្លុះកញ្ចក់យើងអត់ស្គាល់ខ្លួនឯងទេដឹងឯថាថៃបន្ទេវតាកំណត់ឲ្យយើងដើរទៅមុខរហូតអត់ឲ្យថយក្រោយអត់បើសិនជាគាត់អត់ធ្វើអញ្ចឹងទេយើងអត់ស្គាល់ថាអ្វីជារសជាតិជីវិតអ្វីជាការព្យាយាមទេគ្មានរបស់មានតម្លៃណាបានមកដោយងាយងាយទេហើយក៏គ្មានសំណាងណាធ្លាក់មកពីលើមេឃដែរបើយើងអត់បង្កើតវាខ្លួនឯងអ្នកណាខំអ្នកនឹងបានត្រេកអរជាមួយនឹងអ្វីដែលយើងកំពុងមានឥឡូវហ្នឹងហើយព្យាយាមបន្ថែមដើម្បីទៅដល់គោលដៅខ្លួនឯងនៅពេលដែលយើងចេះស្គាល់ពាក្យថាស្កប់ស្កល់ណាចិត្តយើងនឹងធូរស្រាលច្រើនជាងមុនហើយយើងនឹងមានកម្លាំងកាយក្នុងការបន្តគោលដៅខ្លួនឯងតទៅមុខទៀតដោយមិនមានសម្ពាធផ្លូវចិត្ត។ So again, everyone, កុំភ្លេចសប្បាយចិត្តនៅអ្វីដែលយើងកំពុងមានណា។